រឿង Boss Love Levi ហើយម៉េចថ្ងៃនេះចវាយទៅចូលរួមពិធីជប់លៀងហើយក៏ស្វឹងឥឡូវនេះកំពុងតែឈឺកាពះយ៉ាងខ្លាំងឲ្យឆាប់ឡើងគាត់មកស្រួលខ្លួនទេថាម៉េចឆឹងហានទៅតែវាកាត់ឲ្យថ្មីថ្មីនេះហើយឥឡូវនេះគេផឹកស្វឹងទៀតដែរគេចង់ងាប់ណាស់មែនទេអើកុំចឹងអីពេលខ្លះ boss គ្រាន់តែបានឃើញនាងជំងឺរបស់គាត់ក៏ជាសះស្បើយហើយឆឹងហានអ่ะនេះគឺហឹមឆឹងហានឆឹងហានគឺបងមែនទេឆឹងហាន ហេម៉េរៀបការជាមួយបងបានទេ រៀបការនឹងបងបានទេរៀបការនឹងបងបានទេ3បេឆឹងហានមនុស្សចង្រៃលើកបោកខ្ញុំហ៎អាហាហាអបអរសាទរ អបអរសាទរអ្នកទាំងពីរ អបអរសាទរហាល្អណាស់រួមក្បាលគ្នាធ្វើបាបខ្ញុំហ៎មកគ្រប់គ្នាមែនទេបងប្រុសខ្ញុំគាត់មិនដឹងថាធ្វើយ៉ាងណាឲ្យវាមានភាពរ៉ូមែនទិកទេកម្រងការសំរៀបការនេះគឺវាមកលឿនពេក ហេម៉េយកព្រមរៀបការជាមួយបងទៅបងនឹងប្រើពេលដែលនៅសល់ទាំងប៉ុន្មាននៃជីវិតរបស់បងនឹងមើលថែតំអូននិងកូនរបស់យើងឲ្យបានល្អបំផុត អឺខ្ញុំហាអេយ៉ាងម៉េចចេះ ហេម៉េឆាំមកតាមបងភ្លាម បងប្រាបងយ៉ាងម៉េចហ្នឹង លោកចង់រៀបរៀងពួកយើងមែនទេហេម៉េម៉ាក់ដឹងថាឯងហើយនឹងម៉ូសេឈៀនលែងលះគ្នាឥឡូវនេះគាត់ខឹងខ្លាំងណាស់ជំងឺបេះដូងរបស់គាត់រើឡើងពេលនេះគាត់កំពុងនៅមន្ទីរពេទ្យឆាប់ឡើង ថាម៉េច ចាំមួយផ្លេតបងទៅដែររឿងទាំងអស់ដោយសារតែបងបងត្រូវទៅជួបម៉ាក់អូនហើយបញ្យល់ឲ្យគាត់យល់ពីរឿងរបស់យើងបងមានរឿងចង់សុំទោសនិងសារភាពចំពោះគ្រួសាររបស់អូនតោះឆាប់ឡើង ហើយយ៉ាបងប្រុសខំប្រឹងប្រែងអស់រយៈពេលមួយអាទិត្យដើម្បីរៀបកម្រងការសំរៀបការថ្ងៃនេះគ្រប់យ៉ាងចប់ហើយហើយត្រូវទៅប្រឈមមុខជាមួយនឹងគ្រួសាររបស់ហេមីទៀតអូយគួរធ្វើយ៉ាងណាទៅគួរធ្វើយ៉ាងណា អូនសម្លាញ់ណាកុំបារម្ភខ្លាំងពេករឿងអាចមិនអាក្រក់បែបនោះក៏ថាបាន អោះយើងនាំគ្នាទៅភោជនីយដ្ឋានល្បីទៅញ៉ាំអាហារសមុទ្រទៅល្អទេ នៅក្នុងក្រុងមីងអឺមិញទៅខូចចិត្តសោះ នេះគឺជាប្អូនស្រីរបស់បងឯហឺឆឹងហាន់ មិនបាច់បារម្ភច្រើនពេកទេបងប្រុសនឹងហេមីឆ្លងកាត់រឿងរ៉ាវលំបាកលំបាកមកជាច្រើនថែមរឿងមករឿងនេះទៀតក៏មិនធ្វើគាត់រង្គោះរង្គើដែរដូច្នេះហើយយើងកុំគិតច្រើនអីអូខេតាឆាប់ឡើងទៅរករបស់ឆ្ងាញ់ឆ្ងាញ់ញ៉ាំវិញល្អជាងហើហេមីនេះឯងនាំមិត្តប្រុសថ្មីរបស់ឯងមកជាមួយដែរហ៎ បាត់មាត់ទៅរឿងកាត់ឡើងនៅមិនតាន់គ្រប់គ្រាន់ទៀតហ៎ ប៉ាតើម៉ាក់យ៉ាងម៉េចហើយ នៅពេលដែលប៉ាមកដល់ម៉ាក់ឯងស្លាប់ម្ដងកាលពីព្រឹកប៉ុន្តែម៉ាក់របស់ឯងបានឆ្លងផុតដំណាក់កាលគ្រោះថ្នាក់ហើយ រឿងទាំងអស់គឺព្រោះតែខ្ញុំ ហើយម៉េច សេឈិនលោកក៏មកដែរ ហើយម៉េចនេះក៏ជាទំនួលខុសត្រូវរបស់ខ្ញុំដែរខ្ញុំត្រូវតែមកអ្នកមីងយ៉ាងម៉េចទៅហើយ អរគុណណាស់ ហឺទៅពួកឯងទាំងពីរចេញទៅចេញឥឡូវនេះទៅខ្ញុំមិនតន់ងាប់ទេ ម៉ាក់ម៉ាក់ម៉ាក់ធ្វើឲ្យពួកយើងភ័យណាស់ណាម៉ាក់ ចេញទៅខ្ញុំមិនត្រូវការឃើញមុខឯងទេប្តីសម្លាញ់បងភ័យណាស់មែនទេបើលើកក្រោយអូនធ្វើឲ្យបងភ័យអញ្ចឹងទៀតបងនឹងហៅទាហានមកចាប់ខ្លួនអូនហើយណាមីងឆឹងឆឹងហានព្រោះតែឯងទៅហីមីហើយនឹងសៀឈានលេងលះគ្នាព្រោះតែឯងហឺអាអឺអូអូអូសម្លាញ់អូនកុំសម្លាញ់ស្ងប់អារម្មណ៍ស្ងប់អារម្មណ៍បើមិនចឹងទេជំងឺរបស់អូននឹងរើឡើងវិញហើយស្ងប់អារម្មណ៍ទៅអាយយ ម៉ាក់រឿងមិនមែនចឹងទេម៉ាក់ស្ដាប់ខ្ញុំនិយាយសិនម៉ាក់ ឯងចង់បកស្រាយស្អីហាឯងទាំងពីរលេងគ្នាបើមិនមែនព្រោះតែឆឹងហានតើព្រោះតែស្អីអ្នកមីងខ្ញុំសុំទោសរឿងទាំងអស់គឺមកពីខ្ញុំខ្ញុំសុំទោសហើយម៉ីហើយនឹងក្មេងៗគឺរឿងដល់តបកាលនេះទៅហើយឯងនិយាយពាក្យទាំងនោះតើមានន័យស្អីទៀត ម៉ាក់ ខ្ញុំសុំតោះកាពិតទៅខ្ញុំហើយនឹងសៀឈៀនគឺរៀបការខ្លាញ់ខ្លាយទេហើយក្មេងៗគឺជាកូនរបស់ឆឹងហាន នៅមីងខ្ញុំសុំទោសរឿងទាំងអស់មកពីពួកយើងលាក់បាំងអ្នកមីងហាអូថាម៉េចពួកពួកពួកឯងប៊ីយិនអឺអឺអឺម៉ាក់អូនចំណាស់នេះទៅហើយអត់ចេះទប់អារម្មណ៍អីខ្លះសោះនៅតែខឹងទៀតខឹងច្រើននោះខឹងឲ្យតែខឹងម្ដងម្ដងគឺសន្លប់តើងតែម្ដងដឹងទេអូនធ្វើគ្រប់គ្នាភ័យខ្លាំងណាស់ណាត្រូវឲ្យម៉ាក់កុំរំជួលចិត្តពេកគ្រប់យ៉ាងគឺមានដំណោះស្រាយជានិច្ច ម៉ាក់ខ្ញុំសុំទោសគ្រប់យ៉ាងគឺជាកំហុសរបស់ខ្ញុំម៉ាក់ម៉ាក់ឈប់ខឹងនឹងខ្ញុំទៅម៉ាក់ អ្នកមីងរឿងទាំងអស់គឺជាកំហុសរបស់ខ្ញុំកុំបន្ទោសហេមីអីហឺឈូត្រូវហើយវាគឺជាកំហុសរបស់ឯងទាំងអស់អឺអឺព្រោះតែឯងព្រោះតែឯងក្បត់កូនរបស់ខ្ញុំឯងឯងធ្វើឲ្យនាងឈឺចាប់ឯងប្រាវយើងមិនទទួលស្គាល់ពួកឯងទាំងពីរទេចេញឲ្យផុតពីមុខយើងទៅ ឆឹងហានបងមិនអីទេមិនទេ លោកពូអ្នកមីងខ្ញុំដឹងថាមិនថាខ្ញុំនិយាយអ្វីទៅទេក៏អ្នកទាំងពីរមិនអធិស្ឋានឲ្យខ្ញុំដែរប៉ុន្តែខ្ញុំពិតជាស្រឡាញ់ហើយមីខ្លាំងណាស់ ម៉ាក់ ហឺហីមីឯងនិយាយមកអ្នកទាំងពីរស្រឡាញ់គ្នា តាំងពីយូរហើយមែនទេខ្ញុំមិនជឿទេឯងនិយាយថាស្រឡាញ់នាងប៉ុន្តែចង់បញ្ចប់វាយ៉ាងម៉េចដែរអ្នកមីងអ្នកមីងនិយាយត្រូវហើយខ្ញុំខុសដែលធ្វើឲ្យនាងវាជាកំហុសរបស់ខ្ញុំទាំងអស់ឆឹងហាន់ឯងនាំហេមីចេញទៅក្រៅសិនទៅនេះមិនមែនជាពេទ្យដែលត្រូវបកស្រាយនោះទេអឺអឺអូនមិនចង់ឲ្យកូនស្រីរបស់យើងឈឺចាប់ទេនៅពេលដែលកូនរបស់យើងឈឺអូនបានហើយបានហើយបងដឹងថាអូនឈឺចាប់អូនស្រឡាញ់កូនប៉ុន្តែយើងក៏ត្រូវគិតពីឌូឌូហើយនឹងស៊ីហ្វៃដែរម្យ៉ាងវិញទៀតពួកគេគឺជាកូនរបស់ឆឹងហានម្យ៉ាងទៀតនាងលេងលេសជាមួយសៀឈៀននាងស្រឡាញ់ឆឹងហានពួកយើងប្រហែលជាមិនអាចធ្វើអីបានទេអ្នកមីងកាប់ពិតទៅរឿងរៀបការខ្លាញ់ខ្លាយនេះมันអាចបន្ទោសឲ្យមិនបានទេព្រោះវាគឺជាគំនិតរបស់ខ្ញុំតែម្នាក់ប៉ុណ្ណោះដោយមិនយល់ពីមូលហេតុនិងហេតុផលនៃរឿងគ្រប់យ៉ាងខ្ញុំចំទាស់ឲ្យមីហើយនឹងឆឹងហានមិនឲ្យពួកគេរៀបការទេ